ហើយខ្ញុំកណាខ្ញុំអត់យកអ្នកក្រោយធ្វើជាត្រីមុខទេខ្ញុំកណាខ្ញុំសូមយកអ្នកមុនជាត្រីមុខហើយខ្ញុំកណាខ្ញុំអង្គុយពីទីនេះទៅរលឹកទៅក្រោយវិញថាសម័យសតវត្សទី11 12ដូនតាខ្ញុំកណាខ្ញុំគាត់មានទាំងពុទ្ធសាសនាបែបវិជ្ជរញាតផងគាត់មានទាំងព្រហ្មញ្ញសាសនាផងគាត់មានទាំងជំនឿព្រលឹងដូនតាផងប្រទេសគាត់ប្រទេសយើងកាលនោះរុងរឿងដោយចម្លាក់ប្រាសាទវិសាលភាពទឹកដីធំទូលាយប្រជាពលរដ្ឋរស់នៅសុខដុមរមណីយកម្មផ្នែកជំនឿនិងសាសនាបន្សល់ទុកឲ្យបាននៅចម្លាក់ក្បូរក្បាច់ដ៏អវិចិត្រវប្បធម៌ប្រពៃណីអក្សរសាស្ត្រទំនៀមទម្លាប់បន្សល់ឲ្យបាននៅល្បែងល្បាប់ចម្រៀងមហោរីភ្លេងក្បាច់គុណច្រើនសម្បូរបែបទុកមកឲ្យយើងហើយបើគាត់គោរពកាលនោះវាខុសតើយើងក្រាន់បើជាងគាត់ឬគាត់ខាងហ្នឹងក្រាន់បើជាងយើងបើគាត់ខាងហ្នឹងក្រាន់បើជាងយើងអាម៉េចយើងថាគាត់ខុសយើងគិតបន្តិចទៅណា។